បាទអរគុណព្រះអង្គសម្រាប់ការវិលជួបគ្នាសាជាថ្មីក្នុងការចូលរួមក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គក្នុងថ្ងៃបរិសុទ្ធឱកាសពេលនេះសូមអរគុណដល់ព្រះអង្គចំពោះវត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាបានអញ្ជើញចូលរួមក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គនៅក្នុងសប្ដាហ៍នេះយើងនឹងធ្វើការសិក្សាជាមួយគ្នានៅក្នុងព្រះបន្ទូលព្រះអង្គដែលមានចំណងជើងថាការវិនិយោគទុនមួយដែលមិនចេះខាតតើនៅលើពិភពលោកនេះមានក្រុមហ៊ុនណាដែលវិនិយោគទុនមិនចេះខាតសិតតែខាតទាំងអស់តែនៅសប្តាហ៍នេះយើងនឹងវិនិយោគទុនមួយជាមួយព្រះដែលជាព្រះមិនដែលចេះខ្សែធនព្រះមិនដែលចេះខាតព្រះមិនដែលចេះបាត់បង់លុយចំណូលរបស់ព្រះអង្គទេយើងព្រះអង្គជាព្រះមួយដែលទុនរបស់ព្រះអង្គគឺចេះតែរីកចម្រើនទេយើងនឹងវិនិយោគជាមួយព្រះអង្គយើងនឹងរៀនអំពីការដឹងច្បាស់អំពីប្រកាសរបស់យើងដែលមានសុវត្ថិភាពតែមុនសិក្សាប្រធានបទអំពីព្រះបន្ទូលព្រះអង្គនេះពុកម៉ែពលខ្ញុំសូមចែករំលែកអំពីសារដ៏គៀមក្រំមួយអ៊ំស្រីផលីលីមគាត់បានអនិច្ចកម្មកាលពីយប់ម្សិលមិញខ្ញុំបានទទួលដំណឹងពីយប់ម្សិលមិញហើយអ៊ំស្រីដែលតែងតែជួយព្រះវិហាររបស់យើងជាប្រចាំបាទតែឥឡូវនេះគាត់បានមរណភាពហើយដោយសារតែជំងឺដុះសាច់ក្នុងខួរក្បាលហើយគាត់បានប្រយុទ្ធប្រឆាំងជាមួយវានឹងប្រមាណឆ្នាំដែរហើយឥឡូវនេះគាត់បានឲ្យដំណឹងមកយប់មិញនេះគឺគាត់បានមរណភាពបាត់ទៅហើយអញ្ចឹងនេះជាដំណឹងដ៏ក្រៀមក្រំមួយដែលយើងបាត់បង់អ៊ំស្រីដែលគាត់តែងតែជួយដល់ព្រះវិហាររបស់យើងហើយឥឡូវនេះគាត់បានទៅស្នាក់នៅដើម្បីរងចាំការយាងនៅវត្តរបស់ព្រះយេស៊ូវហើយយើងសង្ឃឹមថាយើងនឹងជួបគាត់នៅពេលដែលព្រះយេស៊ូវព្រះអង្គយាងមកនៅពេលខាងមុខហើយជាពិសេសចុងក្រោយមួយទៀតនោះគឺគាត់បាននៅពេលដែលគាត់បានឈឺនឹងគាត់បានទទួលយកព្រះហើយជាពិសេសគឺគាត់ទទួលយកថ្ងៃបរិសុទ្ធព្រះអង្គជាមួយនឹងម្ដាយរបស់គាត់ផងដែរគឺជាខ្សាមួយពិសេសមែនទែនដែលគាត់មុននឹងគាត់បានស្លាប់ទៅគាត់បានរកព្រះឃើញគាត់បានរកថ្ងៃបរិសុទ្ធព្រះអង្គឃើញទៀតដូច្នេះនេះគឺជារឿងមួយដែលយើងអរគុណដល់ព្រះអង្គពីព្រោះនេះគឺជាពេលវេលាចុងក្រោយរបស់គាត់ហើយគាត់បានឃើញព្រះហើយគាត់បានសម្រាកដើម្បីគាត់នឹងរស់ឡើងវិញនៅពេលដែលព្រះយេស៊ូវយាងមកថ្ងៃនេះជាថ្ងៃដែលនៅក្នុងកាណាដានោះបានរៀបចំនឹងធ្វើពិធីបុណ្យសពសម្រាប់គាត់ហើយយើងនៅកម្ពុជានេះយើងអត់បានទៅដល់ទៅចូលរួមបានទេតែយើងបានអធិដ្ឋានសម្រាប់គាត់ផងដែរដូច្នេះយើងពិតជាសោកស្ដាយអ៊ំស្រីហើយយើងក៏ចូលរួមរំលែកទុក្ខចំពោះគ្រួសារនៃសពផងដែរព្រោះថាយើងជាអ្នកមានព្រះយើងមិនអស់សង្ឃឹមពេកទេយើងនៅតែមានសង្ឃឹមថានៅថ្ងៃខាងមុខព្រះនឹងប្រោះឲ្យគាត់បានរស់ឡើងវិញផងដែរដូច្នេះនេះគឺជាសារមួយដែលខ្ញុំសូមជម្រាបពុកម៉ែបងប្អូនដើម្បីឲ្យពុកម៉ែបងប្អូនបានជ្រាបពីអ៊ំស្រីដែលគាត់បានទទួលមរណភាពបាទឥឡូវជំងឺមកការសិក្សាព្រះបន្ទូលព្រះអង្គវិញនៅក្នុងព្រះបន្ទូលព្រះអង្គនិយាយអំពីការវិនិយោគទុនមួយដែលមិនចេះខាតតើព្រះបន្ទូលព្រះអង្គនឹងមានអត្ថន័យយ៉ាងណាសម្រាប់យើងដូច្នេះមុនសិក្សាសូមពុកម៉ែបងប្អូនបានសម្រួមចិត្តនិងអធិដ្ឋានស្ងប់ស្ងាត់ខ្លួនឯងចំពោះអ៊ំស្រីដែលទើបនឹងមរណភាពនេះផងដែរបាទសូមសូមអធិដ្ឋានបងប្អូនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌របស់បំផុតអើយគុណសម្អប្រគុណព្រះអង្គឱកាសនៅក្នុងថ្ងៃបរិសុទ្ធដែលព្រះអង្គបាននិយាយសម្រាប់ឲ្យកូនទាំងអស់គ្នាបានចូលមកដើម្បីនឹងក្រាបថ្វាយបង្គំព្រះអង្គថ្ងៃបរិសុទ្ធនៅសប្តាហ៍នេះទូព្រះបង្គំក៏មានទុកក្រៀមក្រំដោយអ៊ំស្រីផលីបានទទួលមរណភាពកាលពីយប់ម្សិលមិញសូមព្រះអង្គបានគង់នៅជាមួយអ៊ំស្រីជាពិសេសសូមព្រះអង្គជួយឲ្យអ៊ំស្រីបានមានវត្តមាននៅពេលដែលព្រះអង្គបានយាងមកជាលើកទី2ឲ្យគាត់បានមានសិទ្ធិនឹងចូលទៅកាន់នគរឋានសួគ៌ដោយបច្ចុប្បន្ននេះទូព្រះបង្គំបានឃ្លាតគាត់រូបកាយក៏ពិតមែនតែនៅថ្ងៃចុងក្រោយទូព្រះបង្គំនឹងជួបគាត់ឡើងវិញសូមព្រះអង្គទទួលគាត់និងកត់ឈ្មោះគាត់ទុកក្នុងបញ្ជីជីវិតរបស់ព្រះអង្គហើយព្រះអង្គហើយនៅក្នុងសប្តាហ៍នេះទូព្រះបង្គំនឹងអធិប្បាយអំពីព្រះបន្ទូលព្រះអង្គស្ដីអំពីការវិនិយោគជាមួយនឹងព្រះអង្គសូមព្រះអង្គឲ្យកូនទាំងអស់ថ្ងៃខ្លាយទៅជាអ្នកដែលវិនិយោគជាមួយព្រះអង្គតើទូព្រះបង្គំនឹងវិនិយោគអ្វីជាមួយព្រះអង្គសូមព្រះអង្គគង់នៅជាមួយកូននិងផ្ដល់ប្រាជ្ញាដល់កូនឲ្យយល់អំពីប្រធានបទនេះកូនសូមអធិដ្ឋាននឹងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងនឹងស្វែងយល់អំពីការវិនិយោគនេះជាមួយព្រះអង្គពុកម៉ែបងប្អូនហើយយើងនឹងធ្វើការសិក្សាជាមួយគ្នានៅក្នុងជីវិតយើងប្រចាំថ្ងៃយើងតែងតែមានស្អីខលខ្វាយព្រះគម្ពីរម៉ាថាយជំពូក6ខ31ប្រាប់ថាដូច្នេះកុំឲ្យខ្វល់ថាតើត្រូវបរិភោគអ្វីឬស្លៀកពាក់អ្វីនោះឡើយខ32ឯព្រះវរបិតានៃអ្នកដែលគង់នៅឋានសួគ៌ទ្រង់ជាហៅថាអ្នករស់គ្នាត្រូវការនឹងអ្វីមនុស្សយើងតែងតែខ្វល់ខ្វាយពុកម៉ែបងប្អូនណាដឹងតើការខ្វល់ខ្វាយនឹងវាអត់បានអីមកវិញហើយតែយើងតែងតែខ្វល់ខ្វាយជាប្រចាំយើងខ្វល់ខ្វាយជាប្រចាំព្រះគម្ពីរបានប្រាប់យើងថាដូច្នេះកុំឲ្យខ្វល់ខ្វាយថាត្រូវបរិភោគឬស្លៀកពាក់អ្វីឡើយនេះជាខព្រះគម្ពីរដែលលើកទឹកចិត្តយើងអញ្ចឹងសំណួរសួរថាបើខ្ញុំមិនខ្វល់ខ្វាយបានអីខ្ញុំស៊ីបានអីខ្ញុំស្លៀកពាក់ទៅបើមិនឲ្យខ្ញុំខ្វល់ខ្វាយហ្នឹងសំណួរសួរតើការខ្វល់ខ្វាយរបស់លោកអ្នកបងប្អូនហ្នឹងតើវាបានអីមកវិញហ៎
ở ban ấy vinh được không? Đôi chơi ta dương khoa khoai ở vậy, vì bố bây đàn miếng mình tu xong là giá tha bởi vô bây đá này nhẹ để cung nó có thán xua trung chiếm. Hãy tha nẹ rọc nha tao cao vậy đó. Chứ khoa khoai thưa ơi, khoa khoai ấy bê. Mình làm ai khoa khoai ấy bê. Vì bố bây chơi mà cha bóng chiếm vậy, dương bán mơ tao mặt cho than đó bây bán bóng cao bị phục lục xâm rạp dương. Bây bán bóng cao tức xâm rạp dương, bây bán bóng cao xuân cho ba, bây bán bóng cao bây áp tất, bây bán bóng cao. Group rộng bó tương ốc xâm rạp dương tao ốc nha. Ta dương nó khoa khoai thưa ấy. Chắc ăn mà lẽ. Group rộng bó tương ốc bệ bàn bằng cao xâm rạp dương hai tao. Ta dương nó khoa khoai thưa vậy. Nó không bệ cầm bi dương khơi ta nó lô cơ bát trên bước bi kho bẩm vấy. Rồi bệ dương hoa đó chứ bệ trông thơ xuân cho bà mũi. Có đạ mà nụ đại trông xô nụ ai nâu tin nụ. Bệ bàn bằng cao dương tờ mơ tên tập hiệp đàm. Bệ bàn bằng cao đập bông mà đai đàm dương. Hay bệ bàn đạ bông mà đai đàm dương nó không xuân cho bà ấy đèn nụ. Ai quát bàn trông nâu. Quát bàn nâu tí nụ. Hơi quát bàn thua vậy. Bông anh bố nó không khó. Lô cơ bát trên bước mũi kho bẩm vấy. Mơ anh ao cơ bàn tên tập chiếc. Miên cơ bù để đọc nâu đấy. Đó nó phán đấy, nâng cực tăng rút cái chiếc tăng lai đại cao phái miên cổ bú tục chìa hà đọt anh. Bởi bàn bằng cao, bởi bàn cực cung ở dương tăng phí bằng cao lúc màu lấy bốc mai ông phôn. Bởi bàn phá đó lấy cái tức tự chiếc cổ bú thôn nhờ chiếc phái chơ rồi bó tự ngon nó thò mà chiếc xâm rạp dương. Dù bà sân chìa bởi bàn bằng cao xâm rạp dương ta dương khó phái xâm bao mà lấy ông phí chỉ vứt thả dương cù nhằm ấy cù ấy. Bởi bàn bằng cao xâm rạp dương. Dương cầm xâm ở dương tăng cũng miên cá khó phái bếch ông phí bàn hà tự ngon bây giờ tiên ở dương cực tại nát tại dương mà dương trong bàn lơ bây ở vậy để dương cực nữa anh đôi chết ní cứ chỉ bây bàn tu đại bàn bàn son này già hãy bây bàn bật tiên tao đó là phục mà đại đàm phải dương hãy bàn bàn bật tiên po tiết được không bây giờ pi lô các bác chấm phục mũi kho mà phải bằng bảy cho bằng cao côn ao chấm răng chỉ tràn lang ao miên pin pi lơ pan đầy phong ní cứ chỉ bây bàn tu bằng ao si ao từng tận tận chiết bây đại bàn bằng cao bây ở sạn đâu hãy bây bật tiên po ao bằng cao côn ní tiên ní cứ chỉ bật po bật bây đại bây đó là dương ta dương khoa khoai mà lấy bố bố chỉ riêng thọ mà đai để bệ bàn bắt đầu là dương dương che cần tâm và cách cho bao dương cứ chia này ai kê rõ ngay bố bàn bồn dương chia này thay để xa trộp sầm bát ở bậc bệ cái nhé bệ bàn ao quạt thay để xa bệ bàn ao phong đai dương thay xa hay bệ cả ao dương đặc ní chia này thay để xa trộp sầm bát ở bậc phong phong đai lúc bát chung phúc mùi kho bà phê bầm bay hai miên âm nai lời trái sầm mất sát hào lời ạ cá nâng chí vất phong tương lai đã cầm rác nó phán đầy phong và phán đầy phong ní cứ chia ở vậy để bây giờ dương đó nên bàn miên ẩm nà dương chỉ nè ai ghê phong mang phồn cái ta bắt cái dương lơ phan đây chỉ nè ai ghê chỉ nè thai đã xa trong sầm bàn đã bảo bây giờ mày dương mày mà chắc hết nè dương chỉ nè thai đã xa bố bây giờ bằng cao đầu dương thai đã xa dương tôi vô lại nừng nó không kho chụp phúc pi lúc các bạn nhìn phúc pi kho đập rắm bây giờ và đó chỉ bây giờ từng dục ở đam tọa đặt trong xuân cho bài đàn ở quạt phơ ca hỏi thai đã xa cái ta bắt cái dương bao dương chỉ nè luôn lơ phan đây chỉ nè thai đã xa trong sầm bàn rồi bảo bây giờ bà cả đã dương dương trong mơ thai bà bỏng và tập cái cho bà dương mình chẳng dương mơ tôi không có bè ngập lúc tôi muốn đồng cao như phụ mà phải buồn khó mùi tôi đồng cao như phụ mà phải buồn khó mùi phán đây đang xa ra bơ nó phán đây chia ra bỏ phong bà dương và bồm chàng lục cây nâng màn đàn nhẹ đàn nâu lục cây phong bà ngập bì bà thả xa ra bơ nó phán đây chia ra bỏ phong bà chìa mà chạc bồm chàng nhẹ nâu lớ phán đây phong chẳng dương amen chỉ cảm giác bà dương ấy cúp giang chia được bọc bể hai dương chỉ nhận thai được xa là bọc bể bể ao rụng cài mà dương dương tàu thai cá rụng cài mà dương bể ao than đầy đầu dương dương tàu thai được xa than đầy bất xử lý bạn tôi thai được và chân dương tàu dương nếu không trang bị trong cang nhìn phu kha sắp kho đập thập bát o tiếng sắt nấu bể sốt tai chia được bọc ảnh prom tiếng phong sắt tiếng bồn man nấu lơ nôm tiếng bồn phong kho đập muối anh squat o tiếng sắt sạp nó lượp nôm hay sắt bảy tiếng lai chi rồi bọc phong ảnh chú chơi bảy con bi bà đặc rộp rộp bọc tiếng ốc chi rồi bọc bảy tiếng lôi tiếng cạ tiếng bia tiếng bạ rộp rộp bọc sọp xà rập bơ chi rồi bọc phong đôi chân này bờ sân bài chi rồi bọc phong dương tóc này chỉ nè ai gì dương chi nè thai rẻ xa trọc sầm bát đã bọc phong dương chi nè thai rẻ xa trọc sầm bát bọc phong bảy con bi chào thì vô cái thai chim phu bầm bay khó đọc bầm bay trong ai nước chăm bi bảy giê hô va chi bảy này anh vĩnh tập bắt cứ trông hai đại bờ tiên là ai miền rất thị ở ban trộm sầm bạt đập bay nước bắn chạy xích đây xanh nha đào trông thá trông bắn sấp bót nâng phu ai giờ cao ai đồ chị bán miền sập ngay đi bây công pi bán pram dương tha bây chỉ mà cha bảo ông chỉ bây đại ban bờ tiên cùng giang đỏ dương đôi chân này dương đỏ kia cả tập bắt cái bao phung mai bao phun chỉ như ai ghê thay được xa được bao bây cái nhé cùng cứ thay được bao tiếng ông chỉ được bao dương trâu đăng thà cướp giang chi rồi bỏ bể dương chi nhẹ đàm miên cái tam cách thai để xa rồi bỏ bể thấy thà xa cái tam cách bỏ bể
យោងតាមវចនានុក្រមរបស់លោក Victor វាតែថែរក្សាពុកបងប្អូនថែរក្សានេះគាត់បកប្រែថាជាអ្នកដែលធ្វើជាអ្នកថែរក្សាថវិកានិងទ្រព្យសម្បត្តិរបស់អ្នកណាមួយចឹងអ្នកថែរក្សាន័យថាមិនមែនជារបស់កម្មសិទ្ធិរបស់ខ្លួនទេគឺជាអ្នកថែរក្សាឲ្យបាទជាអ្នកថែរក្សាឲ្យអ្នកណាមួយថែរក្សាឲ្យអ្នកណាមួយដូច្នេះយើងទាំងអស់គ្នាជាអ្នកជឿព្រះយើងជាអ្នកថែរក្សាឲ្យអ្នកគេយើងថែរក្សាអ្នកគេយើងថែរក្សាឲ្យព្រះជាម្ចាស់លោកកបាទចម្ពោះ2ខ16ឯងនឹងស៊ីផ្លែឈើទាំងអស់ក្នុងសួនច្បារបានតាមចិត្តខ17តែឯត្រង់ដើមដឹងខុសត្រូវនោះមិនត្រូវឲ្យឯងស៊ីផលឡើយត្បិតនៅថ្ងៃណាមួយដែលឯងស៊ីនោះឯងនឹងត្រូវស្លាប់ជាមិនខានព្រះបានប្រទានពរដល់យើងព្រះឲ្យយើងថែរក្សាព្រះឲ្យយើងញ៉ាំតែព្រះហាមួយពុកម៉ែបងព្រះថាអត់ឲ្យញ៉ាំផ្លែដឹងខុសត្រូវទេតែញ៉ាំទៅស្លាប់តើពុកម្ដាយរបស់យើងមិនបានស្ដាប់បង្គាប់ព្រះជាម្ចាស់ទេពួកគាត់បានបរិភោគហើយគាត់បានបរិភោគហើយគាត់បានស្លាប់ផងដែរបាទអញ្ចឹងមនុស្សយើងយើងរៀនគំរូអំពីពុកម្ដាយដើមរបស់យើងប្រភពនៃការខ្វល់ខ្វាយប្រភពនៃការដែលយើងមិនបានគិតពីព្រះច្បាស់លាស់គឺជាអីគេការលោភលន់ការលោភលន់អរិយតែងតែមកទាញនាំយើងឲ្យយើងចេះខ្វល់ខ្វាយនេះខ្វល់ខ្វាយនោះខ្វល់ខ្វាយនេះឲ្យយើងនោះនេះបានបង្កើតភាពលោភលន់ការទាញនាំនេះមិនត្រឹមតែទាញនាំពុកម្ដាយដើមយើងទេពុកម៉ែបងប្អូនវាបានទាញទាំងនាំដល់ព្រះនៃយើងផងចាំបានក្នុងព្រះគម្ពីរម៉ាថាយជំពូក4ខ8អរិយបាននាំត្រង់ទៅលើកំពូលភ្នំយ៉ាងខ្ពស់ក៏បង្ហាញអស់ទាំងនគរក្នុងលោកីរួចទូលថាបើសិនជាអ្នកក្រាបថ្វាយបង្គំខ្ញុំនោះខ្ញុំនឹងឲ្យរបស់ទាំងនោះដល់អ្នកយើងចាំបានទេនៅពេលនោះព្រះបានត្រូវអរិយល្បួងហើយវាបានល្បួងព្រះយេស៊ូវដូចជាបានទៅល្បួងអេវ៉ាដែរវាថាគ្រប់របស់ទាំងអស់ព្រះឲ្យវាហើយព្រះមិនបានឲ្យវាសោះហើយវាឲ្យអាណាស្រាច់នឹងវាតែបើសិនជាព្រះយេស៊ូវបានថ្វាយបង្គំវាហើយវានឹងឲ្យរបស់ទាំងអស់តែព្រះយេស៊ូវបានធ្វើឲ្យបងប្អូនព្រះយេស៊ូវបានខ្វល់ខ្វាយអំពីរឿងអញ្ចឹងទេព្រោះពុទ្ធជារបស់ព្រះអង្គបងអត់បានខ្វល់ខ្វាយអំពីជីវិតអំពីអ្វីដែលព្រះអង្គត្រូវធ្វើនេះព្រោះព្រះអង្គជាព្រះដែលព្រះអង្គត្រូវមកយាងមកហើយត្រូវបានសុគតជំនួសយើងនរគ្នាព្រះអង្គជាព្រះដែលបានបង្កើតយើងឲ្យព្រះអង្គក៏បានប្រោះលោះយើងនរគ្នាដូច្នេះព្រះអង្គអត់បានស្ដាប់តាមរយៈអត់បានស្ដាប់ការខ្វល់ខ្វាយអំពីជីវិតដូចដែលលោកឪពុកដើមយើងបានធ្វើនោះឡើយព្រះគម្ពីរកូរិនថូសខ្សែទី1ចំពូក4ខ2រីឯអ្នករ៉ាប់រងត្រូវឲ្យគេបានស្មោះត្រង់ពួកបងប្អូនយើងទាំងអស់គ្នាជាអ្នកដែលទទួលខុសត្រូវយើងជាអ្នកថែរក្សាតើយើងជាអ្នកថែរក្សាដោយរបៀបណាបាទយើងអ្នកថែរក្សាដោយរបៀបណាយើងត្រូវតែធ្វើជាអ្នកថែរក្សាដោយមានភាពស្មោះត្រង់យើងត្រូវតែធ្វើជាអ្នកថែរក្សាដែលមានភាពស្មោះត្រង់ចំពោះព្រះជាម្ចាស់បាទអញ្ចឹងយើងត្រូវតែស្មោះត្រង់ចាយើងស្មោះត្រង់ចំពោះព្រះអង្គដូច្នេះយើងជាអ្នកថែរក្សារបស់ព្រះត្រូវតែជីវិតដែលជាអំណោយទានរបស់ព្រះយើងជាអ្នកថែរក្សាជីវិតដែលជាអំណោយទានរបស់ព្រះដូចគ្នាយើងមិនត្រឹមតែថែរក្សាទ្រព្យសម្បត្តិទេសូម្បីតែអាយុជីវិតរបស់យើងក៏យើងត្រូវថែរក្សាដែរព្រោះជារបស់ព្រះជាម្ចាស់ព្រះគម្ពីរកិច្ចការចំពោះ17ខ24ត្បិតព្រះដែលបង្កើតលោកីយ៍និងរបស់សពសារពើខ25ឲ្យគ្រប់ទាំងអស់មានជីវិតមានដង្ហើមគ្រប់ជំពូកព្រះគម្ពីរបានបញ្ជាក់ថាគ្រប់ជីវិតទាំងអស់ព្រះបានបង្កើតចុះបើព្រះបង្កើតជីវិតឲ្យយើងតើយើងគួរថែរក្សាទេប្រធានបទយើងនិយាយនេះនិយាយពីការវិនិយោគតែខ្ញុំនិយាយអំពីដើមរឿងនៃការវិនិយោគជាមួយព្រះបន្តិចបាទជីវិតរបស់យើងក៏ត្រូវតែថែរក្សាដែរនៅព្រះគម្ពីររ៉ូមចំពោះ12ខ1ដូច្នេះបងប្អូនអើយខ្ញុំទូមានរាក់រងគ្នាដោយសេចក្តីមេត្តាករុណានៃព្រះឲ្យបានថ្វាយរូបកាយទុកជាយ៉ាញ់បូជារួចហើយបរិសុទ្ធដែលគប់ព្រះហឫទ័យដល់ព្រះជាការគោរពនៃអ្នករាល់គ្នាដែលមានទំនោរព្រះគម្ពីរប្រាប់ថាយើងអ្នកនេះត្រូវតែគោរពដល់ព្រះយើងទាំងអស់គ្នាត្រូវតែថ្វាយជីវិតរបស់យើងទៅព្រះយើងត្រូវតែថែរក្សាជីវិតរបស់យើងពីព្រោះជីវិតរបស់យើងក៏សំខាន់យើងជាអ្នកថែរក្សាទ្រព្យសម្បត្តិរបស់ព្រះយើងក៏ជាអ្នកដែលថែរក្សាជីវិតរបស់យើងផងដែរបាទជីវិតយើងផងដែរកាលពីព្រះយេស៊ូវព្រះអង្គបានយាងមកបំពេញមហាបុជនីយកិច្ចរបស់ព្រះអង្គក៏ព្រះអង្គបានថែរក្សាជីវិតរបស់ព្រះអង្គផងដែរក្នុងព្រះគម្ពីរកិច្ចការជំពូក10ខ38បានយាងចុះឡើងធ្វើការល្អដូច្នេះជីវិតរបស់យើងត្រូវតែអីពុកម៉ែបងប្អូនជាជីវិតដែលសកម្មត្រូវតែជាជីវិតដែលចេះតែធ្វើអំពើល្អដល់អ្នកដទៃយើងត្រូវតែធ្វើជាអ្នកដែលមិនចុះឡើងធ្វើការល្អដល់ព្រះជាម្ចាស់ផងដែរដូចជាព្រះយេស៊ូវព្រះអង្គបានយាងចុះឡើងហើយព្រះអង្គបានធ្វើការល្អផងដែរយើងទាំងអស់គ្នាត្រូវយល់អំពីចំណុចនេះដូច្នេះយើងទាំងអស់គ្នាជាអ្នកថែរក្សាមុនដំបូងយើងជាអ្នកថែរក្សាទ្រព្យសម្បត្តិរបស់ព្រះទី2យើងជាអ្នកថែរក្សាជីវិតរបស់យើងទី3យើងត្រូវតែជាអ្នកដែលថែរក្សាពេលវេលាដែលព្រះបានប្រទានដល់យើងដែរស
សូមបីតែពេលវេលាដែលព្រះអង្គបានប្រទានឲ្យយើងក៏សូមឲ្យយើងនរគ្នាបានថែរក្សាផងដែរផងដែរបាទផងដែរតើយើងគួរថែរក្សាពេលវេលាយ៉ាងដូចម្តេចព្រះគម្ពីររំកាំងជំពូក90ខ 12 ដូច្នេះសូមបង្រៀនឲ្យយើងខ្ញុំចេះកំណត់រាប់ថ្ងៃអាយុនៃយើងខ្ញុំដើម្បីឲ្យយើងខ្ញុំមានសេចក្តីក្មេងក្មៀតឲ្យបានសតិបញ្ញាដូច្នេះព្រះបានពោលដែរ យើងទាំងអស់គ្នាត្រូវស្រឡាញ់ជីវិតរបស់យើងហើយយើងត្រូវតែស្រឡាញ់ពេលវេលាដែលព្រះបានប្រទានដល់យើងជាពិសេសសូមឲ្យយើងបានចេះថែរក្សាថ្ងៃបរិសុទ្ធរបស់ព្រះអង្គផងដែរថ្ងៃបរិសុទ្ធរបស់ព្រះអង្គគឺជាការដែលយើងត្រូវថែរក្សាចំពោះព្រះជាម្ចាស់ផងដែរថ្ងៃបរិសុទ្ធរបស់ព្រះអង្គបានបញ្ជាក់យើងអំពីការបង្កើតលោករបស់ព្រះជាការរំលឹកអំពីការទទួលស្គាល់អភ័យឯកសិទ្ធរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គជាព្រះអ
sôm ở dương bàn chế thai đại sa phong đại thai đại sa phong đại ta phong mai ông phồn ta bệ bàn bạc tiền tiếp của sao là vậy phong mai ông phồn ta phong mai ông phồn sôm bay để phong mai ông phồn chơi riêng sôm bay để phong mai bong phồn lên play sôm bay để thưa cái cài cái đó sốt tài chia tiếp của sao để bệ bàn bạc tiền ở dương đôi bên cái cài cái phục đọc có sang bay dương thà bàn dương cho lang thưa cao lò sôm ở dương cho rùm thưa cao lò chấm phu bệ chi mà cha ព្រះពីកោរធុកខ្សែទី1ចំពោះ4ខ 7តើអ្នកមានអ្វីខ្លះដែលអ្នកមិនបានទទួលចុះបើបានទទួលមែនហើយដើម្បីបានជាអ៊ូខ្លួនថាមិនបានទទួលវិញយើងបានទទួលអ្វីពីព្រះយើងត្រូវតែថ្វាយស្រីល្អដល់ព្រះជាម្ចាស់ផងដែរបាទដល់ព្រះជាម្ចាស់ផងដែរនេះគឺជាចំណុចយើងត្រូវថែរក្សាចំណុចថែរក្សាចុងក្រោយគឺយើងជាអ្នកថែរក្សាប្រកាសដែលព្រះបានប្រទានឲ្យយើងនេះប្រកាសនេះហើយជាចំណុចសំខាន់ដែលយើងទាំងអស់គ្នាត្រូវចេះដែររក្សាផងដែរ យើងថែរក្សាអ្វីដែលព្រះប្រទានមកយើងហើយយើងត្រូវតែថ្វាយទៅព្រះតាមអ្វីដែលព្រះអង្គបានប្រទានឲ្យយើងផងដែរតាព្រះគម្ពីរបានបង្រៀនយើងយ៉ាងណានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក 6 ខ 37ស្វែងរកនគរនិងសេចក្តីសុចរិតជាមុនសិននៅពេលដែលពុកម៉ែបងប្អូនធ្វើកិច្ចការក្រោយសូមស្វែងរកសេចក្តីសុចរិតនិងនគរព្រះជាមុនប្រកាសចាំរោតាមក្រោយអរគុណព្រះដែលយើងនរគ្នាបានស្វែងរកព្រះជាមុន ប្រកាសចាំរោតាមក្រោយមែនឲ្យរោលុយពុកបែបប្រពន្ធតែរោព្រះសិនចាំរោព្រះហើយបានចាំរោលុយតាមក្រោយទៅព្រោះយើងដឹងថាអាលុយអាប្រាក់អាកាសអាទ្រព្យសម្បត្តិនេះវាអត់វាអត់នៅទេវាអត់ទៀងទេទីវាទៅបាត់ហើយបាទអញ្ចឹងយើងត្រូវរោឲ្យជាមុនត្រូវរោព្រះជាមុនសិនបើសិនជាយើងទាំងអស់គ្នាមិនបានរោព្រះជាមុនទេនោះយើងទាំងអស់គ្នានឹងត្រូវអីគេត្រូវបានស្ដាយក្រោយព្រះគម្ពីរបានបង្រៀនយើងអំពីរបៀបដែលយើងត្រូវថែរក្សាទ្រព្យសម្
៣គាត់បានថ្វាយមួយភាគក្នុង10ផងគាត់ទៅដល់លោកសង្ឃគេមែលគីសេដេកលោកបានធ្វើជាគំរូដល់យើងក្នុងព្រះគម្ពីរលោកកបាទចម្ពោះ14ខ20ក៏ថ្វាយមួយភាគក្នុង10ពីគ្រប់របស់ទាំងអស់ដល់ទ្រង់ក្នុងព្រះគម្ពីរបាននិយាយច្បាស់អំពីការថ្វាយមួយភាគក្នុង10ដល់ព្រះជាម្ចាស់ដូច្នេះសូមឲ្យយើងទាំងអស់គ្នាយល់អំពីចំណុចទាំងអស់ហ្នឹងសូមឲ្យយើងទាំងអស់គ្នាដឹងអំពីចំណុចនឹងការថ្វាយទៅព្រះគឺជារឿងសំខាន់ណាស់សម្រាប់យើងមែនទែនដែលយើងទាំងអស់គ្នាជាអ្នកជឿព្រះត្រូវយល់ត្រូវដឹងនេះគឺជារបៀបដែលយើងត្រូវវិនិយោគជាមួយនឹងព្រះអង្គទ្រព្យសម្បត្តិនេះទាំងអស់នេះហើយដែលយើងត្រូវវិនិយោគមួយព្រះអង្គហើយយើងមើលគំរូទៀតបងប្អូនអំពីលោកយ៉ាកុបលោកយ៉ាកុបត្រូវបានអីគេត្រូវបានលួចពោពីអបងគាត់ហើយរត់ចោលទៅហើយពេលនោះគាត់បានដេកនៅឯបេតអេលគាត់យុទ្ធថ្មមកកាយគាត់យុទ្ធសពបានឃើញចន្ទដៅចុះពីឋានសួគ៌ហើយពេលដែលគាត់ភ្ញាក់ឡើងគាត់ថាម៉េចពុកម៉ែបងប្អូនលោកក្បាត់ជំពូក28ខ12គាត់យុទ្ធសពឃើញថាមានចន្ទដៅមួយបញ្ឈរនៅពីលើដីមានចុងទល់នឹងមេឃក៏មានពួកទេវតាឡើងចុះតាមចន្ទដៅនោះហើយគាត់និយាយថាទូបង្គំនឹងថ្វាយត្រង់មួយភាគក្នុង10ពីគ្រប់របស់ដែលទ្រង់បានប្រទានមកទូលបង្គំដូច្នេះនេះគឺជាអ្វីដែលព្រះជាម្ចាស់ព្រះអង្គបានសម្ដែងឲ្យយើងទាំងអស់គ្នាបានយល់យ៉ាកុបក៏បានថ្វាយមួយភាគក្នុង10ដល់ព្រះដែរនេះគឺជារបៀបដែលយើងថែរក្សាដងវាយមួយភាគ10របស់យើងគឺជាដងវាយពិសេសមួយដែលយើងត្រូវថ្វាយទៅព្រះជាម្ចាស់គម្ពីរក្នុងកាលជំពូក116ខ12តើតើឲ្យខ្ញុំយកអ្វីតបស្រមនឹងព្រះយេហូវ៉ាចំពោះព្រះគុណដែលទ្រង់បានផ្ដល់មកខ្ញុំទាំងប៉ុន្មានតើយើងយកអ្វីទៅតបស្នងពួកម៉ែបងប្អូនហើយតើយើងយកអ្វីទៅតបស្នង
យើងអត់មានអីតបស្នងទេតែយើងមានតែការដកការថ្វាយទៅព្រះតែប៉ុណ្ណោះមូលហេតុអ្វីបានយើងត្រូវថ្វាយទៅព្រះអង្គព្រះអង្គត្រូវការអីពីយើងឬយ៉ាងណាព្រះគម្ពីរលេវីវិន័យជំពូក27ខ30ហើយផលពីដីមួយភាគក្នុង10ទោះបីជាផលដែលកើតពីដីឬជាផ្លែឈើនោះជារបស់ផងព្រះយេហូវ៉ាហើយត្រូវតែបានទុកជាបរិសុទ្ធសម្រាប់ព្រះអង្គដងវាយមួយភាគ10គឺជាដងវាយមួយពិសេសបរិសុទ្ធចំពោះព្រះជាម្ចាស់មែនទេដែលព្រះអង្គត្រូវថាទុកថ្វាយដល់ព្រះអង្គនេះគឺជារឿងមួយដែលពុកម៉ែបងប្អូននៅពេលដែលពុកម៉ែបងប្អូនបានដាក់ដងវាយទៅព្រះដងវាយមួយភាគ10គឺជាសំខាន់ជារឿងសំខាន់ណាស់ដែលយើងត្រូវថ្វាយទៅព្រះគម្ពីរជនគណនីជំពូក18ខ21ឯពួកកូនចៅលេវីនោះអញបានឲ្យអស់ទាំងដងវាយដែលពួកកូនចៅអ៊ីស្រាអែលថ្វាយមួយភាគក្នុង10ទុកជាមរតកដល់គេហើយតបិតឲ្យគេបានជាកម្រៃនៃការងារដែលគេធ្វើគឺជាក្រសួងការរបស់ត្រសាលជំនុំតើប្រាក់ដងវាយព្រះត្រូវការពីយើងយកទៅធ្វើអីតើព្រះក្រឬអីដែលត្រូវការឲ្យយើងដាក់លុយទៅព្រះអង្គមិនមែនទេពុកម៉ែបងប្អូនគំរូនៅក្នុងព្រះគម្ពីរគឺដងវាយមួយភាគ10នេះគឺយកទៅណាគឺយកទៅឲ្យពួកលេវីដែលពួកលេវីត្រូវតែជាអ្នកដែលធ្វើការនៅឯព្រះវិហាររបស់ព្រះបាទព្រះវិហាររបស់ព្រះដែលត្រូវថ្វាយទៅព្រះការពិតថ្វាយទៅព្រះមិនមែនដើម្បីព្រះអង្គត្រូវការយកធនៈមានទេការពិតថ្វាយទៅព្រះគឺដើម្បីឲ្យពួកបងប្អូនគឺដើម្បីឲ្យពួកលេវីដែលជាអ្នកបម្រើការងារព្រះត្រូវតែមានចំណាយពួកគាត់អត់មានពេលរោស៊ីអីទេបើគាត់អត់មានពេលរោស៊ីអីទេចឹងធ្វើម៉េចត្រូវថ្វាយទៅព្រះទៅដើម្បីឲ្យគាត់បានរស់តទៀតដើម្បីធ្វើការថ្វាយព្រះនៅឯត្រសាលជំនុំបងវងចន់តិចនៅពុទ្ធសាសនាក៏ដូចគ្នាលោកសង្ឃអត់ធ្វើស្រែទេចឹងលោកត្រូវតែបិណ្ឌដល់បិណ្ឌបាតចឹងឲ្យទៅសក់នឹងយូរទៅឲ្យដល់យូរទៅខ្លាចទៅសក់នឹងអត់យូរទៅឲ្យបង្កើតការឃោសនាទៅឯងត្រូវបើមិនយូរឲ្យម៉ែឪឯងស្លាប់ទៅនឹងគាត់បានអីស៊ីទេកាប់ពិតលេះខ្លួនឯងបើគេអត់យកទៅបើប្រើលេះហ្នឹងទៅដើម្បីគេខ្លាចទៅអូម៉ែអត់អីស៊ីយកអាហ្នឹងឲ្យទៅហើយយកសួរដល់លោកយកទៅឲ្យដល់អូម៉ែខ្ញុំហ្មងដឹងដល់ហើយបើចេះតែសូតទៅហ្នឹងមែនទេអញ្ចឹងដើម្បីបង្កើតការលេះហ្នឹងដើម្បីឲ្យគេយកបាយសឡទៅវត្តអញ្ចឹងធ្វើមិនត្រូវតែបង្កើតមនោគមវិជ្ជាថាឯងមិនយកទៅម៉ែអូឲ្យអត់អីស៊ីហើយយើងឮតែម៉ែអូអត់អីស៊ីយកទៅឲ្យហើយសួរយកទៅដល់ម៉ែអូហ៎អត់ដល់ហងហ្នឹងបាទអញ្ចឹងយើងនរគ្នាទៅយល់អញ្ចឹងព្រះគម្ពីរបានប្រាប់យើងថាព្រះអង្គមិនត្រូវការលុយរបស់យើងដើម្បីអីទេព្រះអង្គជាព្រះដែលមានណាតែព្រះអង្គត្រូវការដើម្បីឲ្យពួកសង្ឃរបស់ព្រះបានធ្វើការដល់ព្រះដោយសារតែពួកគេគ្មានចំណាយមរតកអីទេនៅពេលដែលគេធ្វើការដល់ព្រះអញ្ចឹងហើយនេះហើយជាមូលហេតុដែលយើងត្រូវថ្វាយដង្វាយ10ហូតមួយទៅព្រះជាម្ចាស់នេះហើយគឺជាការវិនិយោគទៅព្រះអង្គព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក9ខ13តើមិនដឹងទេឬអីថាពួកអ្នកដែលធ្វើការព្រះគេបរិភោគដោយព្រះវិហារអ្នកដែលធ្វើការងារព្រះបានបរិភោគដោយព្រះវិហារជួបពុកម៉ែបងប្អូនកັບគេងរបស់ព្រះបរិសុទ្ធរបស់ព្រះទៀតតើពុកម៉ែបងប្អូនតើពួកធ្វើការព្រះមានអ្វីដែលបរិភោគទៅបន្តទៀតហើយពួកអ្នកដែលបម្រើអាសនាក៏បានចំណាយពីអាសនាដែរខ14បានខ14ព្រះអម្ចាស់ទ្រង់ក៏បង្គាប់ឲ្យពួកអ្នកដែលផ្សាយដំណឹងល្អបានរស់ដោយសារដំណឹងល្អដូចនេះដែរអញ្ចឹងដូចនេះលុយដែលពុកម៉ែបងប្អូនថ្វាយទៅព្រះគឺដើម្បីពន្ធនកិច្ចរបស់ព្រះនោះឯងព្រះមិនយល់ទៅណាទេព្រះមិនត្រូវការលុយពីពុកម៉ែបងប្អូនទេគឺជាអ្វីដែលព្រះអង្គត្រូវការនោះគឺជាដើម្បីការបម្រើនៅពន្ធនកិច្ចរបស់ព្រះជាម្ចាស់តែប៉ុណ្ណោះឃើញទេយកមកបម្រើពន្ធនកិច្ចរបស់ព្រះអង្គពីពួកអ្នកធ្វើការងារព្រះគ្មានចំណាយគ្មានមរតកអីនោះទេពួកគាត់គ្មានពេលទៅរោស៊ីដូចយើងនោះទេគាត់មានតែធ្វើការងារព្រះជាម្ចាស់ដូច្នេះពុកម៉ែបងប្អូនត្រូវតែស្មោះត្រង់ក្នុងការថ្វាយទៅព្រះពុកម៉ែអូនចាំបានទេព្រះបានបង្កើតគ្រប់របស់ឲ្យយើងយើងជាអ្នកថែរក្សារបស់ព្រះដូច្នេះមិនមែនរបស់យើងទេរបស់ព្រះព្រះឲ្យយើងអញ្ចឹងយើងត្រូវតែថ្វាយទៅព្រះវិញដែរហើយបងអត់យល់ពីយើងទេគឺមួយភាគក្នុង10ពីយើងទាំងអស់គ្នាយើងនឹងមើលទៅអស់គ្នានៅក្នុងគម្ពីរនៅព្រះគម្ពីរម៉ាថាយជំពូក23ខ23តបិតអ្នករាល់គ្នាថ្វាយមួយភាគក្នុង10ទាំងជីអង្កាមជីរលីងលាក់និងល្ងោផងតែបានចោលសេចក្តីសំខាន់ជាងដែរនៅក្នុងក្រឹតវិន័យវិញដូចជាសេចក្តីយុត្តិធម៌សេចក្តីស្រឡាញ់សេចក្តីមេត្តាករុណាសេចក្តីជំនឿគួរតែឲ្យអ្នករស់គ្នាបានប្រព្រឹត្តការទាំងនេះហើយការឯទៀតនោះមិនត្រូវចោលផងនៅពេលដែលយើងថ្វាយទៅព្រះដោយយើងទាំងអស់គ្នាមិនបានមានសេចក្តីស្រឡាញ់នៅពេលដែលយើងគ្មានសេចក្តីយុត្តិធម៌នៅពេលដែលយើងគ្មានសេចក្តីមេត្តានៅពេលដែលយើងគ្មានសេចក្តីជំនឿការថ្វាយទៅព្រះរបស់ពុកម៉ែបងប្អូនគឺគ្មានន័យទេអត់ន័យទេដូចជាពួកផារ៉ាស៊ីអញ្ចឹងគេបានថ្វាយទៅព្រះសំបីតែជីអាលីងលាក់មកជីក្រហមជីអីគេថ្វាយព្រះដែរ
តែពួកគេមិនបានចោលសេចក្តីទាំងអស់នោះដូច្នេះសូមឲ្យពុកម៉ែបងប្អូនកុំធ្វើដូចជាពួកផាទស៊ីសូមឲ្យយើងទាំងអស់នេះបានថ្វាយទៅព្រះដោយសេចក្តីស្រឡាញ់សេចក្តីមេត្តាករណាសេចក្តីយុត្តិធម៌សេចក្តីជំនឿទៅព្រះអញ្ចឹងឲ្យបានប្រកបព្រះស៊ូបានបង្រៀនប្រាប់យើងថាកិច្ចការទាំងអស់ត្រូវតែប្រព្រឹត្តឲ្យមិនត្រូវចោលដែរបងប្អូនចូលធ្វើបាទដោយសេចក្តីស្រឡាញ់បាទដោយសេចក្តីស្រឡាញ់មិនមែនយើងធ្វើដោយយើងទាំងអ
ពុកម៉ែបងប្អូនបានចូលមកដើម្បីថ្វាយបង្គំព្រះថ្ងៃសបាតពុកម៉ែបងប្អូនបានបិទហាងបិទតូបិទអីបិទផ្ទះនឹងមកព្រះវិហារព្រះអង្គថ្ងៃសបាតនោះគឺជារឿងដ៏ពិសេសមួយដែលពុកម៉ែបងប្អូនមិនថ្វាយទៅព្រះដែរឃើញទេថ្ងៃនេះមួយថ្ងៃថ្វាយទៅព្រះដូចគ្នានេះគឺជាអ្វីដែលយើងថែរក្សាចំពោះព្រះជាម្ចាស់ពេលវេលាជាមួយព្រះអង្គព្រះសារទំនាក់ទំនងរវាងព្រះអង្គជាមួយនឹងយើងទាំងអស់គ្នា ព្រះគម្ពីរម៉ាឡាគីបានផ្ដល់អំពីសេចក្តីសន្យាអំពីការដែលយើងវិនិយោគទៅអស់នឹងជាមួយព្រះជាម្ចាស់តែយើងបានអីមកវិញសូមបានទៅព្រះគម្ពីរម៉ាឡាគីជំពូក3ខ10ចូលនាំយកដង្វាយមួយភាគក្នុង10ទាំងអស់មកដាក់ក្នុងឃ្លាំងចុះដើម្បីឲ្យមានស្បៀងអាហារនៅក្នុងដំណាក់នៃអញហើយល្បងលោអញឥឡូវបើអញមិនបើកទ្វារស្ថានសួគ៌ដើម្បីចាក់ព្រះពរមកលើឯងដែលនឹងគ្មានកន្លែងល្មមទុកបានទេ នេះហើយជាព្រះបន្ទូលនៃព្រះយេហូវ៉ានៃពួកពលបរិវារនេះគឺជាព្រះបន្ទូលសន្យារបស់ព្រះនៅក្នុងម៉ាឡាគីពុកម៉ែបងប្អូននៅពេលដែលពុកម៉ែបងប្អូនស្មោះត្រង់ក្នុងការថ្វាយដង្វាយមួយភាគក្នុង10របស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនទទួលបានអីគេទទួលបានព្រះពរដែលម៉េចព្រះគម្ពីរប្រាប់ថាម៉េចព្រះអង្គនឹងបើកទ្វារខាងសួគ៌នឹងចាក់មកយើងតែបើសិនជាយើងរិះជាមួយព្រះអង្គមានអីកើតឡើងបាទមានអីកើតឡើង យើងនៅពេលដែលយើងរិះជាមួយព្រះអង្គបពូក៏បានធ្លាក់មកដែរសូមឲ្យយើងបាននឹកចាំអំពីរបៀបទាំងអស់នេះជាមួយព្រះជាម្ចាស់នៅពេលដែលយើងថ្វាយទៅព្រះអង្គអស្ចារ្យនៅពុកម៉ែបងប្អូនគឺដងវាយហ្នឹងមួយភាគក្នុង10តែប៉ុណ្ណោះព្រះគម្ពីរម៉ាឡាគីដដែលជំពូក3ខ8រួចបែរជាសួរថាតើយើងបានកោងយករបស់ទ្រង់ឯណាគឺក្នុងដងវាយមួយភាគក្នុង10ហើយក្នុងដងវាយលើកចុះឡើងឯង ពុកម៉ែបងប្អូននៅពេលដែលព្រះទាពីដងវាយ16ពីពុកម៉ែបងប្អូនពុកម៉ែបងប្អូនថាអេអញបានជាព្រះអង្គផងវិញទាមិញបានពាក្យអីពីព្រះអង្គផងពេលព្រះអង្គបានយាយអញ្ចឹងយើងភ្លេចទេថាព្រះបានបង្កើតឲ្យយើងយើងនិយាយថាឯសារបស់ព្រះហើយយើងចង់ប្រើរបស់ព្រះហ្វ្រីអត់ចង់បងអីទៅព្រះវិញទេចុះជិះទៅគិតពីកន្លែងហ្នឹងហេតុបងទៅព្រះថារកាយយករបស់អង្គសម្រាប់ខ្លួនបងអត់ទេគឺព្រះអង្គសម្រាប់ឲ្យ មិនក៏ថាគម្ពីរក៏រុធោប្រាប់យើងថាម៉េចដើម្បីឲ្យអ្នកបំរើរបស់ព្រះបានរស់ដោយសារតម្រឹងអស់នោះឯងចុះបើយើងមិនថ្វាយទៅព្រះតើពួកគាត់បានអ្វីទៅបើគាត់អត់បានធ្វើស្រែចម្ការដូចយើងផងគាត់គិតទៅធ្វើពីការងារព្រះហ្នឹងតែគាត់បានអ្វីសម្រាប់បំរើប៉ុណ្ណឹងគេរបស់ព្រះអង្គបាទដូច្នេះយើងអស់គ្នាបែរជាថាយើងកោងព្រះចង់បានផងយើងក៏ពិតយើងកោងរបស់ព្រះទេពួកបងប្អូនហើយព្រះគម្ពីរកោងខ្ញុំធ្លាប់លើអ្នកកំពុងចាមនិ
องเดียดส่งไปดังไงบอสก็เก่งส่งไปแต่ดังไว้แต่ทวายแต่ไปดับพอดบุยยังเก่งเดี๋ยวไปให้ทายหีบองจังบานไปยมไหมพอยมอ่ะบ่าจังยืนเอาให้ตะเกิดปมาพอน้องปีปัญหาหนึ่งผ่องได้น้องประกำปีลูกาอย่างปูประมวยข้อสามสับประบายโจ้เอาตัวเกณฑ์ดูนังบานเอามังเนี่ยได้เกณฑ์นังวอลเอาเนี่ยยางละอ้อเตียงยอดเตียงรุ่นเละหาดักเอาเฮียนึงยุบบกดักบังปิงจัดพองได้นอเป็ดปุกไม้บองโปนมันลื้อคอที่ปุกไม้โปนนอเป็ดปุกไม้โปนทวายเดี๋ยวเปรอะได้กับนั่งตาปุกไม้โปนนึงแต่ตัวบานไอ้แบบเวงนอเป็ดทวายปองได้กับนั่งเปรอะกับพี่ปลาตาบังไอ้เอาเกณฑ์ไม่จะเอาตัวช่างจนนอเป็ดแบบยืนทวายตัวปองกับนั่งยืนรีตะบัดจมูกปองโอ้ปองยังโฮมไอ้กรุ๊ปเอาตัวปองเตียนบานไอ้แบบเวงก็นั่งอยู่ที่นี่เอาแต่อดเอาแต่จับได้แต่ไปทำแบบซึ่งจีไอตัวเลี้ยจมูกปล้องนู่ปล้องนั่งไอ้กี้นั่งตัวเลี้ยปล้องแต่บ้านไอ้วัวไอ้กี้ยังยอดยังระเละกี้นั่งวัวไอ้ยังด่าผมปิ้งจัดฮีโฮด้วยที่นี่ตายแบบซึ่งจีไอวัวกี้อย่างนั้นทวายเปรียดเอาแบบนั้นอะไรนึงอ่ะก็ปล้องเอาอย่างเวงยังได้จังก็ประตูเปรียดเอาไม่ก็เขี้ยวมันบางประตูจมูกปล้องจะมาเป็นเทนบอลยังเย็นปีกาวเป็นยุกจมูกเปรียดมันเจ็กใส่ทนเลยมาระเบียบแต่ยังต้องทายแต่ซาสวัสดิ์เพียบเลยกะบอยยังจมูกเปรี้ยก็เนี่ยเปรี้ยในประเทศโป้ได้ยังมาทายติดแต่เราไปแต่ยังรัฐบาลจมูกปองเราไปยังเก่งกองอยู่ปองมีอะไรกันล่ะเปรี้ยทาวอลไม่บานจังเอาไว้นะกรมปะบะเป้งบานบานจังพวกมาพอนยังต้องทายเกตต้องทายดอกหุ่นมวยตายยังกูทายแบบยังโรบานชมโนมวยปอนยังต้องทายตัวเปรี้ยแต่มวยรวยแต่ปนเราไปแต่ยังโรบานมวยรวยยังทายตัวเปรี้ยประมาณยืดทวายตัวเปรียดดรอป
บาดยืนตัวโยเลยนั่งนี่คือจีเอาไว้ได้ยืนทวายตัวเปลี่ยจมพัวปมไม้บางพ่อในยี่ยมปีประไข่ตาชมกูทวายตัวบอกยังไม่บอกประไข่บอกชมประไข่จีประจมโนยืนอัลบานเกิดดอกไอ้ตัวก่อจมโนบานมวยร้อยยืนเต้าแต่ดอกดอกทวายเปลี่ยนี่คือจีรูปเบียบได้ตัวทวายตัวเปลี่ยจบบอกชมจีนอโรซีบอกตาชมกูทวายตัวบอกดาวรูปเบียบบอกชมตัวโรลอยยังใช้ลอยก็ยืนตัวเต็งเชจีนลุ่นนั่งตาชมกูทวายบอกไม่เต้าเราโยธาเปรียโยแต่ปีจมโนมายืนได้เปรียโยแต่ปีจมนั่งมาปียืนที่น่ะเปรียอัดบานโยอมปีตูเล่ตึงออกมาตีอู้ที่เขาปกมาบางคนตกใจเก็บปรามเมินอยู่เมาลุ่ยเจชินมาดอกเมินไม่ดอกมาเมินทวายเปรียเราโยดอกปรามเมินสั้นซองเลยอ๋อจังยืนนึกซอลหมันนึกซอปรามเมินจังโยปรามเมินนึกโยมาใจดอกเพริโรยต้นอันใบทวายตัวเปรียแมนโยตึงดอกเมินในโรบานลอยมันนอลเกนึกโยมาซองดักตัวใบทวายเปรียนู้นเต้เราโยละก็เบียทวายตัวใบดอกผลบุยคือซองเราเกี่ยวหายซอลมันจำดังแต่จีรบอยเยอะอ่ะนั่งจำไฟตัวเปลี่ยนอ่าโดยขณีย์แต่ไปข้อจมูกยังประคายประคายบอยเยอะยังอาเมียจมนายดำต้นยืนตัววินอยู่ไอ้ที่ยืนเต่าไม่ยังคลานได้จมนายดำต้นไม่ชมตะคอมติงกอแต่ยังหูได้ยังมาดอกนั่งได้อ่ะที่ประคายยังอาเมียในผู้ยืนสู้ได้บอยยืนอัดเธอก้าวยืนตรงหยาบายได้ไหมเนี่ยยังยืนเต่าแต่ไฟตัวเปลี่ยนปีประจมโนบอยยืนประคายปีดับเปียร้อยปีเอาไว้เดี๋ยวยืนรูปบางแต่จมูกเนี่ยเกโรซี่อัดข้อปีเยื่อผู้คนนี้ต้องใช้เกยโยมาบ่ดามตัวมีนมาพินาจังอะไรโรบานพัดจำนายซอลแต่จำโน้ซอลแต่ใบยื่อพ่อยื่อนูฮายื่อเต่าทวายตัวเปลี่ยนนี่คือเจียวโดยเบียบแต่ยื่อเต่าทวายดองใบดอกผลมวยนี่ให้คือเจียวโดยเบียบแต่ยื่อถึงซ้อมตรอบสมบัติชิมมวยหนึ่งเปลี่ยนให้ตาเปรียสันยาไว้ถึงออกนี่พวกมันเป็นไงประเด็นของปีลูกาอย่างปุ๊กดับปีข้อดับแบบใบอันเต่าทวายอย่างนี้คืออันหนึ่งรูจงรุกอันปุงริกไอทมเชียงต่อเตี้ยรวยประโมทพ่อหลังตรอบสมบัติตบตุกนาตีนู่นู่อันหนึ่งปราบดอกจัดหาจัดเอ้ยไอมีนตรอบสมบัติจีจราลำโมมตุกสำหรับจีอยู่ชั่งตมบกเตี้ยบานหาโจไอชบสำหรับเต่าหายซีพักสบายโจปนแต่เปรี้ยตรงมีบรรทุตกันเนี่ยนูท้าเอามาดูละงีละเงอเอ้ยนวิเลียยกนี่ไออันหนึ่งดอกยกประลังไอตะวินโดยเฉพาะตาตรอสมบัตินังระบบจังปนมานได้ไอ้บางประโมตกนุตานังเตจีระบบเนี่ยนาตะวิ้งเนี่ยนาได้ประโมตรอสมบัติบำรงตกแต่ครูนไอ้แต่อัดเมียนคังเปรซอกนุก็โดยใช้ได้นี่คือเจียวไว้ในประเทศของปีบำเมียนปกไม้บำปนมนุตายแต่เหมยประบานเลือกอุติฮอปีนักเมียนมันเนี่ยประโมตรอสมบัติดอกครูนไอ้เนี่ยเป็นได้ประโมบานปุกวันไม่ก่อนบานทวายเดือดเฮ้ก็เท่าไอ้สบายเด็กสีพักตัวตรอบไอ้ปนเนี่ยไอ้สีโดงอบที่ก็วิอัดออกของแต่ประธานประธานไหมยุบน้องป้องดอกเป็นเรื่องก่อนเช่นซื้อต้นสมบัติตรงไหนนักเองจะมีอะไรต้นสมบัติมันไปยาวยังอัดไปยาวเต้นสำหรับยังโดยเช่นยังกลัวแต่วินโยกเชื่อมวยนักประชาเชื่อมจ้ากลัวแต่ทรายตัวประชาก็มอยคลายจนบางยังบัดเป็นเรื่องยังเต้าหอยเต้ามีไปยาวเอ็นทิศพวกมันเพราะอัดต้นสมบัติคอมโรได้พวกมันปนเก่งประชาเนี่ยระบาดในหมู่บ้านอัดไม่บาดไอ้หมู่บ้านตีนักประชาเยอะบานเก่งเก่าอยู่ระบบประชาเชิงสมมายังตอนนี้บานเรียนการทรายตัวประชาเชื่อมจ้าบานทรายตัวประชาประชาคนปีมาไทยยิ่งปุ๊บประมวยคอมาเพย์มวยปีปลัวสมบัติตรอบระบอนเนี่ยสถัดน้องกันไลน์นานุชัดระบอนเนี่ยก่อนน้องกันไลน์หนูได้มันนู้นเราไปได้กึศอมปีเรื่องตรอบสมบัติปุกเกมันกี่ควอลควายมันเต็นเตะลอยเกนเอาตีน้าเกิดแต่ปีกันไลน์หนูไอ้เกย์อัดควอลอมปีเอาไว้ที่กี่กี่ควอลแต่ปีตรอบสมบัติโดยเฉพาะส่งพวกไม้บางปนบัตรเส้นกี่พวกไม้บางปนไทยเลยสาตรอบสมบัติพวกไม้บางปนจะเอาหนูทานสู้จัดมาพวกไม้บางปนตรงนั้นน่ะตัวทานสู้วะช่วยมาพวกไม้บางปนต้องสมบัติได้ไปเจอหนูไปได้กึศเดี๋ยวน่ะอัดกระต่ายอัดกระจังเตาทานซูดิมีปัสเตอร์คลักคนใหญ่เลยกูท้าวปอยโกงจังตอนเตาทานซูดิคนจังเราแพงได้บุกโกนปุ่งติงล้านชิคสบายจังนั้นนะมาจึงยืนเอาในเตายุลเตาสาอะไรตัวบัดกอดนั่งตกเราแพงได้วิจารณ์จึงตกเราทานซูดิจะทำไปบังมีประตูดำไหมตัวสมบัติไอ้เนื้อตีน้าจัดระบายเนื้อตีดูบัดตัวสมบัติเราทานซูดิจารณ์ซูดิกึศไปแพงได้ดีเลยอัดกระเท่ซาจิกึศเตาทานซูดิได้เราไปได้ตัวสมบัติโลกีจารณ์ชมกันอันปีปริยากันวิทยาสมบัติต้องผ่านได้สันไม่เนี่ยโยนปีประจำตัวบ้องอะไรนั่งมาตรวจสมบัติอะไรนะจัดดูอะไรดูบ้านสมิตรวจสมบัติยังเราทานสู้ยังเกิดปีทานสู้ฉลาดหน่อยแต่ตอนสมบัติต้องผ่านได้ฉลาดเกิดตายปีแพ้ได้ดูเช่นส่งพวกมาองปนบ้านโยนอันปีประจำตัวบ้องเชื่อไปเสร็จประเทศอับบอดได้ในยีอันปีกาวิทย์ในยุคในจมูกปลองกาวิทย์ในยุคต้นนี่คือมันใช้คานพวกบางพงดูเช่นส้มยืงบานทัวร์จีเนียได้วิทย์ในยุคทวายตัวเปรียชื่อมาจากต่างออกนี่ปีโปรเปรียมันได้ใช้สายทุนดีเปรียมันได้ใช้กรมพลปองมันได้ใช้บัตรทวีดีปองบางละหูดูเช่นส้มยืงบานทวายตัวปลองส้มยืงสมัตตองยังปูกัดทวายดังวายตัวปลองนูปลองหนึ่งประตีนปูดอกพวกหมายบางพงต่างออกนี่เวงส้มพวกหมายบางพงยกเมรีนี่
hai yo tao bicharana tha tao yeung kua tae keng kong yo robos preah bto tiet rư ko yeung trou thvai to prang doy os pi chet robos yeung tao khnia yeung kit ampi khluon aing troa sambat neak nau ti na chet neak nau ti nu cham ma klai nung mien nai troa sambat than su chan kit than su tae ba troa sambat phan dai chern kit phan dai hai leng chong tao than su hai kit mon sau kit pi than su man hai bu troa sambat an chran nung no phan dai tae preah ampi prat tae mich bao ban phan dai tae mu tae bat pa lung tao mien ba yau chay tae phong mai phong khong ba co troa sambat mau tae bao chivit bao khluon aing mon ban song kru no phong chivit trou nau bang phleum hai chong krau tae chang ban troa sambat tae hai dương tập yul tha prong son để giả hại son giả tiệt tha prong nâng bật tiền po đời dương nông lực cất na để phục mai bằng phôn bàn thoại toàn sản vật nông tập bia bia hâm nâng mình bọc bằng chảo dương bia nâng bật tiền po đời dương tiết chau nhàng ná xuống phục mai bằng phôn riêng smart trong nông cả thoại đồng vai tập prong bia công pi prap nhàng bách nẹt wall ai kê nhàng ná nu kê nâng wall ai nẹt nhàng nu bật sân chỉ nẹt wall ai kê nhàng ping nu kê nâng nhọt lẹ ai nẹt phong đài bất chăng ai bảy bát tiền po ở dưới hay bài chỉ dương cầm phong tịch kinh ở bọn ta bọn bát tiền po bọn nhọt ở dưới đại được ở bọn ở thu bây giờ mình đại bây giờ kinh mình bọn thế bây giờ dương vua bắt cặp phong co dương vua kia ai bọn mấy kia ai vậy đại thế tại bây giờ mới tới bên chân đại bọn bập bọn à chứ anh free ở tiệt mà và chăng này chia chấm nói môi dương đại này nó bây giờ dương riêng này dương trâu tại sao mà toàn những bộ bè bị bộ tọa sao mặt nó lười lục cây ní còn tại việt bản bậc hai dương môi khả nặng bền tại phần nó châu sôm dương đọc này đang ông pi được biết để dương dần xong tọa sao mặt nó ai nó cố than su tàu vịnh đại chỉ tọa sao mặt mình chạy mình chạy cần đau cắt mình chạy chạy si bằng plan sôm ở cuốn áo bông sôm mình chọc cả thì bài bầm tu trầm phần đấy tại môn mình chọc sôm sôm rung chân ati than cho môi khi mình tịch sân อ๋อพระบิดาดิคงนกโกธานสุรภูมิปองพอดเอ๋ยคนสมอพระคุณพระองค์จึงปูพระบรรทุพระองค์ทั้งนี้สมัยพระบรรทุพระองค์ทั้งนี้คลายจะเชื่อพระบรรทุดอมีพระโพสำหรับอภิปรายบองโพนบานสวายจุลอัมพีพระบรรทุพระองค์สมอภิปรายบองโพนบานจุลอัมพีรบีบได้วินโยกจึงมวยพระองค์ชิวเซสมอภิปรายบานเจ็ดทวายดองวายดอกพุทธมวยจึงปูพระองค์พองได้อ๋อบานจุลธาดองวายดอกพุทธมวยชิดดองวายดอกบอร์ดสดสำหรับนั่งรีรบบพระองค์สำหรับอันนี้บัมพระปอนักกิจบอพระองค์บานรู้โดยสาแต่ดองวายนุพองได้
ជួយឲ្យពួកគាត់បានយល់អំពីរបៀបនៃការថ្វាយដង្វាយដល់ព្រះបួយើងត្រឹមត្រូវហើយសូមឲ្យព្រះអង្គបានប្រទានពរដល់ពុកម៉ែបងប្អូនដែលបានយល់អំពីការថ្វាយដង្វាយនេះដល់ព្រះអង្គផងដែរព្រះអង្គមិនរំអៀងព្រះអង្គមិនអយុត្តិធម៌ទេតែព្រះអង្គឲ្យសូមព្រះអង្គជួយឲ្យពួកគាត់បានស្វែងយល់អំពីសេចក្តីស្រឡាញ់អំពីការចេះចែករំលែកអំពីការរបៀបថែរក្សានៅទ្រព្យសម្បត្តិរបស់ព្រះអង្គផងដែរគុណសូមអធិដ្ឋានបញ្ចប់ការអធិប្បាយក៏